ទស្សនិកជនជាទីគោរពយើងងាកមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានសិល្បៈនៃក្រៅប្រទេសថ្មីមួយដែលពាក់ព័ន្ធទៅនឹងតារាសម្ដែងជើងចាស់របស់ហុងកុងនិងធ្លាប់ចូលរួមសម្ដែងនៅក្នុងខ្សែភាពយន្តភាគជាច្រើនរបស់ស្ថានីយ៍ទូរទស្សន៍ TVB នោះគឺលោកស្រីលីហឹងខឹមត្រូវបានកិរិការមកថាបានទទួលមរណភាពក្នុងវ័យ88ឆ្នាំនៅថ្ងៃច័ន្ទសប្តាហ៍នេះតែយ៉ាងណាមូលហេតុនៃការទទួលមរណភាពរបស់តារាជើងចាស់រូបនេះមិនត្រូវបានបញ្ជាក់នោះទេ ដារាសម្ដែងជើងចាស់របស់ហុងកុងដែលបានចូលរួមសម្ដែងនៅក្នុងខ្សែភាពយន្តជាច្រើនរបស់ស្ថានីយ៍ទូរទស្សន៍ TVB គឺលោកស្រីលីហឹងខឹមត្រូវបានកិរិការមកថាបានទទួលមរណភាពនៅថ្ងៃច័ន្ទសប្តាហ៍នេះក្នុងវ័យ86ឆ្នាំនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNA នៅថ្ងៃទី6ខែមករាឆ្នាំ2021បើតាមសេចក្តីរាយការណ៍ពីសារព័ត៌មាន South China Morning Post បាននិយាយថាតារាសម្ដែងជើងចាស់រូបនេះត្រូវបានក្រុមគ្រួសារបញ្ជូនទៅកាន់មន្ទីរពេទ្យ
ដែលបានកែចូលទស្សនាយ៉ាងច្រើនពីទស្សនិកជនលោកស្រីលីបានចាប់ផ្ដើមអាជីពការងារសិល្បៈតាំងពីវ័យ16ឆ្នាំតាមរយៈការសម្ដែងល្ខោនអូប៉េរាលោកស្រីបានចូលរួមនៅក្នុងស្ថានីយ៍ទូរទស្សន៍ TVB នៅក្នុងឆ្នាំ1672ហើយក៏បានបង្ហាញវត្តមាននៅក្នុងខ្សែភាពយន្តភាគយ៉ាងច្រើនជាបន្តបន្ទាប់ ការទទួលមរណភាពរបស់តារាសម្ដែងជើងចាស់រូបនេះបានធ្វើឲ្យទស្សនិកជនដែលតែងតែតាមដានរឿងភាគរបស់ស្ថានីយ៍ទូរទស្សន៍ TVB សម្ដែងក្តីសោកស្ដាយគ្រប់ៗគ្នាផងដែរ